អ្នកសាជាថ្មីទៀតហើយនៅក្នុងថ្ងៃហ្នឹងយើងមកស្ងោរឆៃថៅជាមួយនឹងការ៉ុតញ៉ាំនេះខ្ញុំប្រើមាន់ចំនួន2អូយឡើងធាត់ធំល្អមែនតើហ្មងណានេះឆៃថៅរបស់យើងអូយឡើងខ្ចីហើយឡើងល្អការ៉ុតខ្ទឹមសនិងដើមខ្ទឹមតើឥឡូវចាប់ដើមធ្វើជាមួយពួកខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងមាន់ឲ្យវាស្អាតសិនអូយទីខ្លាំងនេះល្អណាស់ថ្មី ឥឡូវនេះខ្ញុំចាប់ផ្ដើមចំអិនដំបូងឡើយខ្ញុំលីងខ្ទឹមសហើយនឹងគល់ខ្ទឹមនេះឲ្យវាឈ្ងុយសិនចាក់ទឹកត្រីចូលដាក់សាច់មាន់ចូលដាក់ហេប៊ីយឺហឺចូលស្ករសម្សៅស៊ុបអំបិលតោះបន្តិចខ្ញុំចាក់ទឹកចូលដុំស៊ុបខ្នុរការ៉ុតហើយនឹងឆៃថៅស្លឹកខ្ទឹមម្រេចអូយខ្ញុំនេះឡើងឈ្ងុយណាស់
ngó chạy thay rồi dương rồi hai tỏ rồi mình bội nhầm tặng ở cái này ôi khăn mình làm chui mà nè đu chết mình nhanh nhỉ mà là mồm thằng thao bên sạch độc em cọp mình dương được chẳng đấy là mày tại món phơi lỗ á xin anh chuột một làm tên អរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ពួកខ្ញុំទាំងពីរនាក់ ហើយជួយជាមួយពួកខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ